ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែនបានចាប់ផ្ដើមនៅថ្ងៃទី24ខែកុម្ភៈលោកបានទទូចថាការដាក់ទណ្ឌកម្មរបស់លោកខាងលិចលើរុស្ស៊ីចាំបាច់ត្រូវពង្រឹងបន្ថែមទៀតហើយវានឹងមិនអាចក្លាយជាផ្នែកមួយនៃការចរចាបានទេជាមួយគ្នានៅថ្ងៃសុក្រសប្តាហ៍នេះលោកបានប្រមានថាកិច្ចចរចាសន្តិភាពជាមួយទីក្រុងមូស្គូកំពុងស្ថិតក្នុងគ្រោះថ្នាក់ដែលអាចនឹងឈានដល់ការដួលរលំខណៈរុស្ស៊ីបាននឹងកំពុងបង្កើនការវាយលុកតំបន់ភាគខាងកើតអ៊ុយក្រែនហើយសមាជិកសភាអាមេរិកបានបដិញ្ញាអនុម័តយ៉ាងឆាប់នៅកញ្ចប់ជំនួយសពាវុធថ្មីដ៏ធំសម្រាប់ទីក្រុងគៀវថ្លែងប្រាប់អ្នកសារព័ត៌មានប៉ូឡូញលោក Zelensky បានសម្ដែងនៅភាពទុតិធនិយមចំពោះការរំពឹងទុកនៃការបន្តកិច្ចចរចាជាមួយរុស្ស៊ីនិងបានបញ្ចេញកំហឹងជាសាធារណៈចំពោះអ្វីដែលលោកហៅថាជាអំពើឃោរឃៅរបស់រុស្ស៊ីលោកបន្ថែមថាហានិភ័យដែលកិច្ចពិភាក្សានឹងត្រូវបញ្ចប់គឺខ្ពស់ណាស់ដោយសារតែរុស្ស៊ីបានបន្សល់ទុកនៅស្នាមដិតដាមនៃការសម្លាប់ប្រជាជនស៊ីវិលដែលឡែកនៅក្នុងសន្ទរកថាដែលបានចេញផ្សាយនៅព្រឹកថ្ងៃសៅរ៍សប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergei Lavrov បានគូបញ្ជាក់ថាការដកទណ្ឌកម្មដែលដាក់ទៅលើប្រទេសរុស្ស៊ីគឺជាផ្នែកមួយដែលអាចសម្រួលដល់កិច្ចចរចាសន្តិភាពរវាងទីក្រុងមូស្គូនិងអ៊ុយក្រែននេះមានន័យថាចង់ចរចាទាល់តែដកទណ្ឌកម្មពីរុស្ស៊ីជាមុនទោះបីការចរចាសន្តិភាពរវាងប្រទេសទាំងពីរកាន់តែផុយស្រួយខ្លាំងក្នុងការឈានដល់កិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមលោកនៅតែអះអាងថាកិច្ចចរចានៅតែមានបន្តជារៀងរាល់ថ្ងៃបើតាមការដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីដដែលដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនឹងបានចុះផ្សាយលើគេហទំព័ររបស់ក្រសួងការបរទេសរុស្ស៊ីលោក Sergei Lavrov បាននិយាយថានាពេលបច្ចុប្បន្ននេះគណៈប្រតិភូរុស្ស៊ីនិងអ៊ុយក្រែនពិតជាកំពុងពិភាក្សាគ្នាជារៀងរាល់ថ្ងៃតាមរយៈសន្និសីទវីដេអូស្ដីពីសេចក្តីព្រៀងសន្ធិសញ្ញាដែលអាចធ្វើទៅបានយើងពេញចិត្តនឹងការបន្តការចរចាបើទោះបីជាពួកគេមានការលំបាកក៏ដោយលោកឡារូវបានគូបញ្ជាក់ទៀតថារបៀបវារៈនៃកិច្ចពិភាក្សានេះក៏រួមបញ្ចូលផងដែរនៅការច្រានចោលការទទួលស្គាល់ការពិតនៃភូមិសាស្ត្រនយោបាយការដកទណ្ឌកម្មជាដើមបើតាមរដ្ឋមន្ត្រីការបរទេសរុស្ស៊ីដដែលបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្សចំនួន 1.2 លាននាក់រួមមានជនបរទេសចំនួន 12,000 នាក់ត្រូវបានជម្លៀសទៅកាន់ប្រទេសរុស្ស៊ីចេញពីតំបន់ផ្ដាច់ខ្លួននៃប្រទេសអ៊ុយក្រែនដែលគ្រប់គ្រងដោយរុស្ស៊ីដែលគេស្គាល់ថាជាសាធារណរដ្ឋប្រជាមានិតដូណេតនិងលូហាន់ដែលរុស្ស៊ីទទួលស្គាល់ថាជារដ្ឋឯករាជ្យមុនពេលចាប់ផ្ដើមការឈ្លានពានរបស់ខ្លួនគូបញ្ជាក់ថាអ៊ុយក្រែននិងរុស្ស៊ីមិនបានជួបចរចាគ្នាដោយផ្ទាល់មាត់នោះទេចាប់តាំងពីថ្ងៃទី29ខែមីនាហើយភាពតានតឹងវិញកាន់តែកើនឡើងជុំវិញការចោទប្រកាន់របស់អ៊ុយក្រែនថាទាហានរុស្ស៊ីបានប្រព្រឹត្តអំពើឃោរឃៅនៅពេលដែលពួកគេបានដកខ្លួនចេញពីតំបន់ក្បែរទីក្រុងគៀវតែទីក្រុងមូស្គូបានច្រានចោលចំពោះការចោទប្រកាន់នេះរីឯសម្ព័ន្ធមិត្តលោកខាងលិចរបស់អ៊ុយក្រែនវិញបានបន្តដាក់ទណ្ឌកម្មយ៉ាងខ្លាំងទៅលើទីក្រុងមូស្គូបណ្ដាប្រទេសទាំងនោះបានបង្កប់ប្រហែលពាក់កណ្ដាលនៃមាសនិងទុនបម្រុងទុករូបិយប័ណ្ណរបស់រុស្ស៊ីដោយរារាំងសេដ្ឋកិច្ចរបស់រុស្ស៊ីឈានចូលដល់ខែទី3ហើយដែលកងកម្លាំងរុស្ស៊ីនៅតែបន្តវាយប្រហារទៅលើអ៊ុយក្រែនដោយកងកម្លាំងរុស្ស៊ីបានបង្វែរគោលដៅឆ្ពោះទៅទិសភាគខាងកើតនិងភាគខាងត្បូងរបស់អ៊ុយក្រែនហើយបានដណ្ដើមកាន់កាប់ទីក្រុងខឺសាន់ដែលស្ថិតនៅភាគខាងត្បូងអ៊ុយក្រែនស្របពេលដែលកងទ័ពរុស្ស៊ីបានកាន់កាប់ទឹកដីភាគច្រើននៃកំពង់ផែម៉ារីយូប៉ូលនាយករដ្ឋមន្ត្រីអូស្ត្រាលីនៅថ្ងៃសៅរ៍សប្តាហ៍នេះបានចោទប្រកាន់ប្រទេសចិនពីទម្រង់មួយសម្ដៅលើការជ្រៀតជ្រែកក្នុងនយោបាយបរទេសខណៈរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់លោកបាននិយាយថាការដាក់បង្ហាញពីកិច្ចព្រមព្រៀងសន្តិសុខរបស់ទីក្រុងប៉េកាំងជាមួយកោះសូឡូមុនក្បែរប្រទេសអូស្ត្រាលីគឺមិនមែនជារឿងចៃដន្យទេពោលគឺវាកើតឡើងនៅមុនមានការបោះឆ្នោតដែលនឹងឈានចូលមកដល់ហើយវាក៏នឹងអាចជះឥទ្ធិពលអវិជ្ជមានលើសម្លេងគាំទ្រលោកនាយករដ្ឋមន្ត្រីផងដែរ
ជាមួយនឹងការស្ទាបស្ទង់មតិភាគច្រើនបង្ហាញពីក្រមចម្រុះអភិរក្សនិយមលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison អាចឆ្ពោះទៅរកការចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតនាថ្ងៃទី21ខែឧសភាខាងមុខខណៈវាបានស្វែងរកការគូបញ្ជាក់ពីសញ្ញាណសន្តិសុខជាតិរបស់ខ្លួនជាក់ស្ដែងដូចជាភាពតានតឹងចំពោះប្រទេសចិនជាដើមថ្លែងប្រាប់អ្នកយកសារព័ត៌មានលោក Morrison បាននិយាយថាយើងដឹងយ៉ាងច្បាស់អំពីឥទ្ធិពលដែលរដ្ឋាភិបាលចិនចង់ឲ្យកើតមាននៅក្នុងប្រទេសអូស្ត្រាលីដែលមានទម្រង់ដូចជាការជ្រៀតជ្រែកពីបរទេសនៅក្នុងប្រទេសនេះជាមួយគ្នារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអូស្ត្រាលីលោក Karen Andrews បាននិយាយថាពេលវេលានៃការលាតត្រដាងពីកិច្ចព្រមព្រៀងសន្តិភាពរវាងចិននិងកោះសូឡូមុននាពេលថ្មីៗនេះគឺជាទម្រង់នៃការជ្រៀតជ្រែកពីបរទេសនៅក្នុងការបោះឆ្នោតរបស់ប្រទេសអូស្ត្រាលីដោយឡែកប្រទេសចិនបាននិយាយថាកាតិកាសញ្ញានេះមិនត្រូវបានកំណត់គោលដៅទៅលើប្រទេសជាភាគីទី3ណាមួយឡើយហើយបានជំរុញឲ្យប្រទេសអូស្ត្រាលីគោរពជំរឿអធិបតេយ្យភាពនិងឯករាជ្យភាពដែលធ្វើឡើងដោយចិននិងកោះសូឡូមុនផងដែរសូមរំលឹកថាព័ត៌មាននៃកិច្ចព្រមព្រៀងសន្តិសុខជាមួយប្រជាជាតិប៉ាស៊ីហ្វិកបានបង្កឲ្យមានការព្រួយបារម្ភចំពោះការរំពឹងទុកនៃវត្តមានរបស់យោធាចិនដែលមានចម្ងាយតិចជាង 2000 គីឡូម៉ែត្រពីប្រទេសអូស្ត្រាលីដែលបណ្ដាលឲ្យកិច្ចខិតខំប្រឹងប្រែងសន្តិសុខជាតិរបស់លោក Morrison ប្រែជាល្អក់កកប្រការនេះបានធ្វើឲ្យគណៈបកប្រឆាំងរបស់លោក Morrison បានហៅកិច្ចព្រមព្រៀងនេះថាជាបរាជ័យផ្នែកសន្តិសុខជាតិរបស់ទីក្រុងកង់បេរ៉ាចាប់តាំងពីសង្គ្រាមលោកលើកទី2បើទោះបីជាយ៉ាងណានាយករដ្ឋមន្ត្រីនៃកោះសូឡូមុនលោក Manasseh Sogavare បានប្រាប់សភារបស់ខ្លួនថាប្រទេសលោកនឹងមិនចូលរួមក្នុងការតាំងទីយោធាណាមួយនៅប៉ាស៊ីហ្វិកនោះឡើយចំពោះការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខជាមួយចិនដោយសារកិច្ចព្រមព្រៀងសន្តិសុខជាមួយអូស្ត្រាលីគឺមិនទាន់គ្រប់គ្រាន់នោះឡើយប្រធានាធិបតីបារាំងលោក Emmanuel Macron និងសមាភិកីអ៊ុយក្រែនលោក Volodymyr Zelensky បានជួបសន្ទនាគ្នាតាមទូរស័ព្ទកាលពីថ្ងៃសៅរ៍ទី30មេសានៅក្នុងកិច្ចសន្ទនារយៈពេល1ម៉ោងលោក Macron បានប្រកាសពីការបង្កើនជំនួយយោធានិងជំនួយមនុស្សធម៌ឲ្យអ៊ុយក្រែនតាមសេចក្តីប្រកាសព័ត៌មានរបស់វិមានប្រធានាធិបតីបារាំងអេលីហ្សេជំនួយមនុស្សធម៌ដែលបារាំងបានផ្ដល់ឲ្យអ៊ុយក្រែនមកដល់ពេលនេះមានជាង615តោនរួមមានសម្ភារៈបរិក្ខារពេទ្យម៉ាស៊ីនភ្លើងសម្រាប់មន្ទីរពេទ្យស្បៀងអាហារជំរកសម្ពុតនិងឡានពេទ្យសង្គ្រោះបន្ទាន់តាក់ទងទៅនឹងជំនួយអាវុធវិញពិសេសអាវុធធុនធ្ងន់ត្រូវបានបារាំងបង្ហាញចំហដោយសហរដ្ឋអាមេរិកសាធារណរដ្ឋឆែករួមទាំងសម្ព័ន្ធមិត្តមួយចំនួនទៀតកម្មវត្ថុគឺដើម្បីឲ្យកងទ័ពអ៊ុយក្រែនមានសមត្ថភាពប្រឈមនឹងទ័ពរុស្ស៊ីនៅក្នុងតំបន់ដុនបាសតើការប្រគល់អាវុធធុនធ្ងន់ឲ្យអ៊ុយក្រែនពេលនេះអាចគ្រប់គ្រាន់ដើម្បីធ្វើឲ្យកម្លាំងទ័ពអ៊ុយក្រែនត្រឡប់ទៅមានប្រៀបលើកម្លាំងទ័ពរុស្ស៊ីដែរឬទេមិនប្រកាសទេនេះគឺជាការយល់ឃើញរបស់អ្នកស្រាវជ្រាវបារាំងលោក Olivier Kem Le problème des armes lourdes, c'est que d'abord il en faut beaucoup, il faut des trains logistiques et les combats. មានបញ្ហាចោទឡើងតាក់ទងនឹងគ្រឿងសព្វាវុធធុនធ្ងន់នេះដំបូងគេត្រូវការវាច្រើនហើយបន្តមកគេត្រូវមានមធ្យោបាយដឹកជញ្ជូនវាខណៈនេះការប្រយុទ្ធគ្នាត្រូវបានរំកិលឆ្ងាយរហូតដល់ទៅ500គីឡូម៉ែត្រនៅប៉ែកខាងកើតបញ្ហានៅត្រង់ថារចនាសម្ព័ន្ធផ្លូវថ្នល់នៅលើទឹកដីអ៊ុយក្រែនសឹងតែទាំងអស់ត្រូវបានទាហានរុស្ស៊ីកំទេចដោយគ្រាប់ផ្លោងនិងគ្រាប់មីស៊ីលដូច្នេះការលំបាកមួយក្នុងចំណោមការលំបាករបស់ទាហានអ៊ុយក្រែនក៏តាក់ទងនឹងការដឹកជញ្ជូននាំយកអាវុធធុនធ្ងន់របស់ប្រជាពលរដ្ឋទៅកាន់សមរភូមិប្រយុទ្ធដែរគេអាចជឿថាទាហានអ៊ុយក្រែនអាចទទួលបានជោគជ័យឬអាចមានប្រៀបលើកម្លាំងទាហានរុស្ស៊ីជាមួយនឹងអាវុធធុនធ្ងន់របស់ប្រជាពលរដ្ឋតែពេលនេះខ្ញុំមិនទាន់បានឃើញទេនេះមិនមែនមានន័យថាมันមានទេគ្រាន់តែថាខ្ញុំនៅមិនទាន់បានឃើញចំណែកទាហានរុស្ស៊ីបានបដូរតាក់ទិចដោយពួកគេបានវិលត្រឡប់ទៅប្រើតាក់ទិចប្រពៃណីរបស់គេឡើងវិញតាក់ទិចប្រពៃណីគឺសំដៅកំទេចឲ្យខ្ទេចជាមុនដោយទម្លាក់គ្រាប់បែកនិងបាញ់គ្រាប់មីស៊ីលមុននឹងបើកការវាយលុកដោយប្រើកម្លាំងទ័ពស្មើជើងនេះអាចជាហេតុផលមួយដែលបញ្ជាក់ពីការរំកិលទៅមុខយឺតរបស់ទ័ពថ្មើរជើងរុស្ស៊ី
តែទោះជារំកិលទៅមុខយឺតក៏ដោយក៏នៅតែរំកិលទៅមុខជានិច្ចយ៉ាងណាក៏ដោយគេហាក់ពិបាកនិយាយថាតើការរំកិលទៅមុខយឺតនេះជារឿងមួយមិនធម្មតាឬមួយក៏ជារឿងមួយធម្មតាអ្វីដែលគេអាចនិយាយបានភាពរំកិលទៅមុខយឺតនេះពិតជាឆ្លើយតបនឹងតាក់ទិចរបស់រុស្ស៊ី est anormalement lent ou s'il est normalement lent. Mais ces grignotages c'est conforme à la tactique des Russes. នៅថ្ងៃទី28ខែមេសាឆ្នាំ2022អគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានបំពេញទស្សនកិច្ចទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីជួបប្រធានាធិបតីនៃប្រទេសនេះនិងពិនិត្យពីស្ថានភាពនានានៅតំបន់ជុំវិញទីក្រុងគៀវដែលរងនឹងការវាយប្រហារលោកមានការតក់ស្លុតចំពោះទស្សនវិជ្ជានេះហើយបានទទួលស្គាល់ពីភាពបរាជ័យរបស់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិក្នុងការទប់ស្កាត់ឬបញ្ឈប់សង្គ្រាមអ៊ុយក្រែនដែលឈ្លានពានដោយរុស្ស៊ីលោក Antonio Guterres អគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានរិះគន់អង្គការសហប្រជាជាតិជាស្ថាប័នដែលលោកកំពុងតែដឹកនាំលោកថាក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិបានបរាជ័យនៅក្នុងការទប់ស្កាត់សង្គ្រាមឬក៏បញ្ចប់សង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននេះគឺជាប្រភពនៃការខកចិត្តខកបំណងនិងការខឹងសម្បារលោក Antonio Guterres បាននិយាយកាលពីល្ងាចថ្ងៃប្រហ័សទី28ខែមេសានៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលធ្លាប់រិះគន់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិថ្លែងនៅក្នុងសន្និសីទកាសែតនេះលោក Guterres បានមានប្រសាសន៍ថាខ្ញុំមកទីនេះដើម្បីនិយាយទៅកាន់លោកប្រធានាធិបតីហើយចំពោះប្រជាជនអ៊ុយក្រែនយើងនឹងមិនចុះចាញ់ឡើយលោកថាបើទោះបីជាអង្គការនេះមិនអាចទប់ស្កាត់សង្គ្រាមបានប៉ុន្តែក្រុមប្រឹក្សាសន្តិសុខកំពុងធ្វើសកម្មភាពផ្សេងទៀតនៅក្នុងនោះមានបុគ្គលិករបស់អង្គការសហប្រជាជាតិរាប់រយនាក់នៅក្នុងប្រទេសអ៊ុយក្រែនកំពុងធ្វើការដើម្បីផ្ដល់ជំនួយអាហារប្រាក់និងទម្រង់នៃការគាំទ្រផ្សេងទៀតក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានសមាជិកចំនួន15ប្រទេសដែលមានភារកិច្ចជាពិសេសនៅក្នុងការធានាសន្តិភាពនិងសន្តិសុខពិភពលោកក៏ប៉ុន្តែស្ថាប័នកំពូលមួយនេះបានប្រឈមមុខទៅនឹងការរិះគន់រួមទាំងពីរដ្ឋាភិបាលអ៊ុយក្រែនចំពោះការខកខាននៅក្នុងសកម្មភាពចាប់តាំងពីការឈ្លានពានដែលបានចាប់ផ្ដើមនៅក្នុងខែកុម្ភៈតែបើពិនិត្យឲ្យមែនទែនទៅមិនមែនក្រុមប្រឹក្សាសន្តិសុខទាំងមូលមិនចង់បញ្ចេញសកម្មភាពនោះទេគឺមកពីរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍មួយក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ចំនួន5តែងតែប្រើសិទ្ធិវេតូប្រឆាំងនឹងដំណោះស្រាយនានាលើចំនួននេះគួរជម្រាបជូនថានៅថ្ងៃទី28ខែមេសាឆ្នាំ2022អគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសអ៊ុយក្រែនដើម្បីជួបប្រធានាធិបតីនៃប្រទេសនេះនិងពិនិត្យស្ថានភាពតំបន់នានាជុំវិញទីក្រុងគីវដែលបានរងនឹងការវាយប្រហារលោក Guterres ត្រូវបានអមដំណើរដោយយោធានិងស៊ីវិលក្នុងតំបន់ដែលបានបង្ហាញអគារលំនៅឋានរបស់អង្គការសហប្រជាជាតិដែលត្រូវបានបំផ្លាញនៅក្នុងការវាយប្រហាររបស់រុស្ស៊ីអំឡុងពេលដើរមើលស្ថានភាពក្រោយសង្គ្រាមនៅតំបន់នានាជុំវិញទីក្រុងគីវលោក Guterres បាននិយាយថាសង្គ្រាមគឺជារឿងដែលមិនទំនងថាកើតឡើងទាល់តែសោះនៅក្នុងសតវត្សទី21នេះដំណើរទស្សនកិច្ចរបស់ប្រមុខអង្គការសហប្រជាជាតិទៅកាន់ទីក្រុងគីវគឺប្រព្រឹត្តទៅក្រោមការវាយប្រហាររបស់រុស្ស៊ីនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនតែអ្វីដែលជាការកត់សម្គាល់អំឡុងពេលទស្សនកិច្ចរបស់ប្រធានអង្គការសហប្រជាជាតិរូបនេះស្រាប់តែមានការវាយប្រហារដោយគ្រាប់រ៉ុកែតនៅកណ្ដាលសង្កាត់ស៊ីវនៃទីក្រុងគីវបណ្ដាលឲ្យមនុស្ស3នាក់រងរបួសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យនៅក្នុងដំណើរទស្សនកិច្ចដំបូងក្នុងនាមជាអធិបការបតីអាល្លឺម៉ង់លោក Olaf Scholz បាននិយាយថាប្រទេសអាល្លឺម៉ង់នឹងស្វែងរកកិច្ចសហប្រតិបត្តិការកាន់តែជិតស្និទ្ធជាមួយបណ្ដាប្រទេសដែលចូលរួមចំណែកផ្ដល់តម្លៃចំពោះប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងរបស់លោកត្រូវបានគេសង្កេតឃើញថាលោកជ្រើសហោះហើរទៅកាន់ប្រទេសជប៉ុនមិនមែនប្រទេសចិនដែលជាដៃគូពាណិជ្ជកម្មកំពូលរបស់ខ្លួននោះទេអធិការបតីអាល្លឺម៉ង់លោក Olaf Scholz បាននិយាយនៅក្នុងទីក្រុងតូក្យូកាលពីថ្ងៃប្រហ័សសប្តាហ៍នេះថាអាល្លឺម៉ង់ចង់ពង្រឹងទំនាក់ទំនងជាមួយប្រទេសនៅក្នុងតំបន់ Indo-Pacific ដែលបានចូលរួមចំណែកផ្ដល់តម្លៃចំពោះប្រជាធិបតេយ្យហើយនឹងធ្វើការរួមគ្នាដើម្បីបញ្ចប់ការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែននេះគឺជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោក Olaf Scholz នៅក្នុងការស្វែងរកទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយ
ជាមួយបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកខណៈវាត្រូវបានគេមើលឃើញថាអតីតអធិការបតីអាល្លឺម៉ង់រូបនេះជ្រើសរើសធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនមិនមែនទៅប្រទេសចិនដែលជាដៃគូពាណិជ្ជកម្មកម្ពុជារបស់ខ្លួននោះឡើយបន្ទាប់ពីជួបជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោក Kishida Fumio អធិការបតីអាល្លឺម៉ង់លោក Olaf Scholz បានថ្លែងថាវាមិនមែនជារឿងចៃដន្យទេសម្រាប់ដំណើរទស្សនកិច្ចលើកដំបូងរបស់ខ្ញុំនៅក្នុងនាមជាអធិការបតីមកកាន់ទីក្រុងតូក្យូដំណើរទស្សនកិច្ចនេះនឹងក្លាយជាសញ្ញានយោបាយដ៏ច្បាស់លាស់ដែលបង្ហាញថាអាល្លឺម៉ង់និងសហភាពអឺរ៉ុបនឹងបន្តពង្រឹងលើការចូលរួមនៅតំបន់ Indo-Pacific ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយអធិការបតីអាល្លឺម៉ង់នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានគូបញ្ជាក់ពីគោលជំហរមិនទទួលយករបស់ប្រទេសទាំងពីរចំពោះការវាយប្រហាររបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននិងបានប្រមានអំពីលទ្ធភាពនៃការប៉ុនប៉ងពង្រីកទឹកដីដោយប្រើកម្លាំងយោធានៅក្នុងតំបន់អាស៊ីជាមួយគ្នាលោក Kishida បានប្រកាសថាមេដឹកនាំទាំងពីរបានព្រមព្រៀងគ្នាក្នុងនាមជាសមាជិកនៃក្រុមប្រទេសឧស្សាហកម្មទាំង7ពួកគេមានទំនួលខុសត្រូវក្នុងការធ្វើការរួមគ្នាដើម្បីបញ្ចប់ការឈ្លានពានរបស់រុស្ស៊ីនិងស្ដារសន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់អន្តរជាតិឲ្យបានលឿនតាមដែលអាចធ្វើទៅបានលោកនៅនិយាយទៀតថាវិបត្តិអ៊ុយក្រែនបានអង្រួនដល់មូលដ្ឋានគ្រឹះនៃសណ្ដាប់ធ្នាប់អន្តរជាតិមិនត្រឹមតែនៅអឺរ៉ុបប៉ុណ្ណោះទេតែវាបានរង្គោះរង្គើដល់តំបន់អាស៊ីថែមទៀតផងនៅក្នុងដំណើរទស្សនកិច្ចដំបូងរបស់លោក Olaf Scholz ទៅកាន់ទីក្រុងតូក្យូក្នុងនាមជាអធិការបតីលោកបានហៅប្រទេសអាល្លឺម៉ង់និងជប៉ុនថាជាអ្នកការពារសណ្ដាប់ធ្នាប់អន្តរជាតិផ្អែកលើច្បាប់គោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងគោលគំនិតនៃសិទ្ធិមនុស្សជាសកលមែនទែនទៅលោក Olaf Scholz មានបំណងមកជប៉ុនជាយូរមកហើយព្រោះថាតូក្យូនឹងចូលមកកាន់តំណែងជាប្រធានក្រុមប្រទេស G7 បន្ទាប់ពីអាល្លឺម៉ង់ប្រទេសជប៉ុនបានដាក់ទណ្ឌកម្មប្រឆាំងទៅនឹងរុស្ស៊ីស្របតាមប្រទេសអ្នកមានសេដ្ឋកិច្ចកំពូលទាំង7ផ្សេងទៀតហើយបានប្រកាសគាំទ្រដល់អ៊ុយក្រែនដោយបារម្ភថាការឈ្លានពានរបស់រុស្ស៊ីអាចនឹងជំរុញប្រទេសចិននិងបង្កើនភាពតានតឹងនៅក្នុងតំបន់អាស៊ីបូព៌ាសូមរំលេចបន្តិចថាផ្ទុយពីអធិការបតីអាល្លឺម៉ង់កាន់តំណែងបច្ចុប្បន្នលោក Olaf Scholz ដំណើរទស្សនកិច្ចលើកដំបូងរបស់អតីតអធិការបតីអាល្លឺម៉ង់លោកស្រី Angela Merkel គឺសម្ដៅមកប្រទេសចិនច្រើនជាងប្រទេសជប៉ុននៅក្រោមការដឹកនាំរបស់លោកស្រី Angela Merkel បានធ្វើដំណើរទស្សនកិច្ចមកកាន់ចិនញឹកញាប់ជាងជប៉ុនដោយក្រុមហ៊ុនអាល្លឺម៉ង់ទទួលបានអត្ថប្រយោជន៍ច្រើនពីកំណើនសេដ្ឋកិច្ចយ៉ាងឆាប់រហ័សរបស់ចិនអ្វីបើសហរដ្ឋអាមេរិកបានដកទ័ពចេញអស់ពីប្រទេសអាហ្វហ្គានីស្ថានក៏ពិតមែនក៏ប៉ុន្តែអាមេរិកបានបន្សល់ទុកនៅសម្ភារៈយោធាដែលមានតម្លៃខ្ទង់$7,000 លានសម្ភារៈយោធាទាំងអស់នោះមានដូចជាយន្តហោះចម្បាំងរថយន្តយោធាកាំភ្លើងគ្រាប់បែករួមនឹងឧបករណ៍ផ្សេងៗជាច្រើនទៀតសហរដ្ឋអាមេរិកបានដកកងទ័ពចេញពីអាហ្វហ្គានីស្ថានទាំងស្រុងនៅត្រឹមថ្ងៃទី30ខែសីហាឆ្នាំ2021បន្ទាប់ពីបានបញ្ជូនទៅប្រទេសនេះតាំងតែពីឆ្នាំ2001ជាការបញ្ជូនទ័ពដើម្បីតាមប្រមាញ់ក្រុមតាលីបង់និងក្រុមអាល់កេដាសងសឹកជាមួយពួកគេដែលវាយប្រហារអគារពាណិជ្ជកម្មភ្លោះនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកក៏ប៉ុន្តែអ្វីបើកងទ័ពត្រូវបានដកចេញអស់ពីអាហ្វហ្គានីស្ថានអាមេរិកបន្សល់ទុកសម្ភារៈយោធាជាច្រើននៅទីនោះតាមរបាយការណ៍ក្រសួងការពារជាតិអាមេរិកបញ្ជូនទៅកាន់សភាបានឲ្យដឹងថាសម្ភារៈយោធាតម្លៃខ្ទង់$7,000 លានត្រូវបានបន្សល់ទុកនៅអាហ្វហ្គានីស្ថានក្រោយបញ្ចប់ការដកទ័ពគួរឲ្យដឹងថាអាមេរិកបានបញ្ជូនសម្ភារៈយោធាមានតម្លៃសរុប18កណ្ដោះសញ្ញា$6,000 លានទៅឲ្យកងកម្លាំងការពារសន្តិសុខនិងការពារជាតិអាហ្វហ្គានីស្ថានចន្លោះពីឆ្នាំ2005ដល់ឆ្នាំ2021នៅក្នុងនោះមានដូចជាយន្តហោះចម្បាំងចំនួន78គ្រឿងបន្សល់ទុកនៅក្នុងក្រុងកាប៊ុលដែលមានតម្លៃដល់ទៅ923កណ្ដោះសញ្ញា$3 លានក៏ប៉ុន្តែយន្តហោះទាំងអស់នេះត្រូវបានកងទ័ពអាមេរិកធ្វើឲ្យលែងដំណើរការកើតមុនពេលចាកចេញចំណែកឯគ្រាប់បែកទម្លាក់ពីលើអាកាសមានរហូតដល់ទៅ9,524គ្រាប់តម្លៃដល់ទៅ6កណ្ដោះសញ្ញា$54 លានរថយន្តយោធាមានជាង40,000គ្រឿង
នៅក្នុងចំណោមចំនួនសរុបដល់ទៅ 96,000 គ្រឿងមានអាវុធចំនួន 30,000 គ្រឿងនៃចំនួនសរុបជាង 42,000 គ្រឿងដែលអាមេរិកបានផ្គត់ផ្គង់ឲ្យកងទ័ពអាហ្វហ្គានីស្ថានគ្រាប់បែកពិសេសនិងគ្រាប់រំសេវសម្រាប់អាវុធធុនតូចវិញមានជាង 1,500,000 គ្រាប់មានតម្លៃសរុបដល់ទៅ $48 លានក៏ត្រូវបានបន្សល់ទុកនៅអាហ្វហ្គានីស្ថានផងដែរក្រៅពីនេះក៏មាននៅសម្ភារៈប្រើនៅក្នុងការតាក់ទងដូចជាទូរស័ព្ទចល័តប្រព័ន្ធវិទ្យុតាក់ទងក៏ដូចជាឧបករណ៍សំខាន់ៗដទៃទៀតជាច្រើនយ៉ាងណាមិញនៅក្នុងរបាយការណ៍ក្រសួងការពារជាតិអាមេរិកបានបង្ហាញថានៅក្នុងចំណោមសម្ភារៈយោធាអាមេរិកសេសសល់នៅអាហ្វហ្គានីស្ថានមានឧទ្ធម្ភាគចក្រប្រភេទ Mi-17 ចំនួន 5 គ្រឿងត្រូវបានបញ្ជូនទៅប្រទេសអ៊ុយក្រែននៅក្នុងឆ្នាំ 2022 ហើយកំពុងត្រូវបានថែទាំឡើងវិញក្រសួងការពារជាតិអាមេរិកចង់យកទៅអ៊ុយក្រែននៅក្នុងខែមករាឆ្នាំ 2022 ពលគឺឲ្យបានមុនការឈ្លានពានពីសំណាក់រុស្ស៊ីតែអ៊ុយក្រែនបានចុះហត្ថលេខាទទួលយកនៅថ្ងៃទី11ខែមីនាឆ្នាំ 2022 ក្រៅពីឧទ្ធម្ភាគចក្រអាមេរិកក៏បានបញ្ជូនគ្រាប់រំសេវកំភ្លើងធំនិងសព្វាវុធមួយចំនួនដែរទៅអ៊ុយក្រែនសម្រាប់សម្ភារៈនៅអាហ្វហ្គានីស្ថានបច្ចុប្បន្នត្រូវបានគ្រប់គ្រងដោយសត្រូវស៊ូពូជរបស់សហរដ្ឋអាមេរិកគឺក្រុមតាលីបង់ចំនួនសម្ភារៈយោធាដ៏ច្រើនសន្ធឹកសន្ធាប់ដែលបន្សល់ទុកនៅអាហ្វហ្គានីស្ថានក៏នឹងធ្វើឲ្យមានការផ្ដោតយកចិត្តទុកដាក់ឡើងវិញលើការដកទ័ពអាមេរិកទាំងជំរងចម្រាស់ពីអាហ្វហ្គានីស្ថានដែលធ្វើឲ្យមានការរិះគន់យ៉ាងចាស់ដៃពីសំណាក់សមាជិកសភាមកពីគណៈបកធំទាំងពីររបស់សហរដ្ឋអាមេរិកគួរជម្រាបជូនដែរថាក្រសួងការពារជាតិអាមេរិកតម្រូវឲ្យធ្វើរបាយការណ៍មួយផ្ញើទៅកាន់សភាដើម្បីបញ្ជាក់ពីការចាត់ចែងសម្ភារៈយោធាដែលផ្ដល់ទៅឲ្យកងទ័ពអាហ្វហ្គានីស្ថានថាតើត្រូវបានបំផ្លាញចោលយកត្រឡប់មកវិញឬមួយក៏ទុកចោលនៅទីនោះបន្ទាប់ពីអាមេរិកបានដកទ័ពចេញតែក្រសួងការពារជាតិអាមេរិកពុំមានគម្រោងនឹងត្រឡប់ទៅអាហ្វហ្គានីស្ថានដើម្បីយកត្រឡប់មកវិញឬក៏បំផ្លាញចោលសម្ភារៈទាំងអស់នោះឡើយបើតាមរបាយការណ៍ក្រសួងការពារជាតិសម្ភារៈយោធាដែលបោះបង់ចោលភាគច្រើនទាមទារឲ្យមានការថែទាំឡើងវិញជាពិសេសដោយកន្លងមកក្រសួងការពារជាតិអាមេរិកបានផ្ដល់ចំណេះដឹងផ្នែកបច្ចេកទេសនេះទៅឲ្យកងទ័ពអាហ្វហ្គានីស្ថាន